អនុញ្ញាតក្រុមនឹងជំរាបសួរលោកលោកស្រីអ្នកកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតនីរតនាទៅដល់កន្លែងក្រាបទឹកឃុំហើយជាកោះដែលល្បីនៅលើពិភពលោកនោះគឺជាកោះចាតើពួកគាត់បានទៅក្រាបទឹកឃុំនៅឯកោះណាយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីថ្ងៃទី18ខែមករាឆ្នាំ2019កន្លងទៅនេះតារាចម្រៀងប្រចាំផលិតកម្មហងមាលោកនីរតនាបានរៀបចំពិធីមង្គលការរបស់ខ្លួនយ៉ាងអធិកអធមដែលមានការចូលរួមពីសំណាក់មិត្តរួមសិល្បៈជាច្រើនដួងបានចូលរួមអបអរសាទរដល់គូស្វាមីភរិយាថ្មីមួយគូនេះដែលប្រព្រឹត្តនៅ The Premier Center សែនសុខអាគារជាប់គ្នាពីរតែម្ដងកម្មវិធីនេះបានបញ្ចប់ទៅដោយភាពសប្បាយរីករាយក្រៃលែងបើក្រឡេកទៅមើលទស្សនភាពនៃមង្គលការនេះវិញគឺពិតជាមានភាពស្រស់ស្អាតទាក់ទាញខ្លាំងណាស់នេះក៏ព្រោះតែមានការតុបតែងដ៏គួរឲ្យចាប់អារម្មណ៍ជាខ្លាំងដោយមានការភ្ញីរៀបចំនៅមុខរោងនិងគ្រឿងរណ្ដាប់ផ្សេងៗសុទ្ធតែប្រណិតដល់ថ្នាក់ភ្ញីដែលបានចូលរួមក្នុងកម្មវិធីដ៏អធិកអធមមួយនេះលួចសរសើរសឹងតែគ្រប់គ្នាយ៉ាងណាមិញនេះព្រឹកនេះផងដែរយើងឃើញប្រភព Facebook ផ្ទាល់របស់លោកនីរតនាដែលលើកឡើងថាទាយមើលថាតើពួកខ្ញុំកំពុងទៅណាក្នុងនោះមានអ្នកខមមិនជាច្រើនថា Honeymoon ទៅក្រេបទឹកឃុំនិងយ៉ាងណាមិញអ្វីដែលធ្វើឲ្យយើងកាន់តែភ្ញាក់ផ្អើលនោះគឺនីរតនាទៅកោះ Maldives ដែលជាកោះដែលស្អាតនិងល្បីបំផុតទីនោះមានសមុទ្រស្អាតអមដោយផ្ទះនៅលើទឹកជាពិសេសនោះគឺទេសភាពតែម្ដងដែលមានទិដ្ឋភាពសងខាងស្រស់ស្អាតខ្លាំងជាទីបំផុតក្នុងនោះលោកក៏បានសរសេរសារមួយដែលថាមកដល់កូលដៅហើយម៉ាល់ឌីវក្នុងក្តីស្រមៃចាគឺពិតជាស្វីតមែនទែនដំណើរកំសាន្តក្រេបទឹកឃ្មុំរបស់លោកនីរតនានិងភរិយាគឺទៅកាន់កោះម៉ាល់ឌីវដែលជាកោះមួយដែលស្រស់ស្អាតជាទីបំផុតប៉ុន្មានថ្ងៃមុននេះមានបងប្អូនយើងជាច្រើនមានការឆ្ងល់មែនទែនហេតុអ្វីគ្រាន់តែការឲ្យភ្លាមៗនីរតនាស្រាប់តែឡើងច្រៀងនៅលើឆាកទៀតដោយមិនមានដំណើរកំសាន្តក្រាបទឹកឃុំជាមួយភរិយាតែពេលនេះបងប្អូនប្រកាសជាលែងមានចម្ងល់ទៀតហើយព្រោះថានីរតនាបាននាំភរិយារបស់ខ្លួនទៅធ្វើដំណើរកំសាន្តក្រាបទឹកឃុំនៅឯកោះម៉ាល់ឌីវដែលជាកោះស្អាតជាងគេបំផុតនៅលើពិភពលោកចាគឺស្វីតមែនទែនបានធ្វើឲ្យប្រិមិត្តជាច្រើនលើសជាស្គាល់ហើយមែនទេចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា